វិធីការពារកុំឲ្យក្តឹបចន្ទីស្វិតខ្មៅជ្រុះដោយសារភ្លៀងកក់ខែឬភ្លៀងអាស៊ីតបាទបងប្អូនដោយសារឆ្នាំនេះឃើញថាមានបងប្អូនជាច្រើនដែលជួបនឹងបញ្ហានេះដោយសារតែភ្លៀងកក់ខែឬហៅថាភ្លៀងអាស៊ីតនេះធ្វើឲ្យក្តឹបចន្ទីរបស់បងប្អូនហ្នឹងស្វិតខ្មៅជ្រុះអញ្ចឹងមុននឹងចូលសាច់ប្រធានបទនេះខ្ញុំសូមនិយាយអំពីតាក់ទងជាមួយនឹងភ្លៀងអាស៊ីតសិនដោយសារបងប្អូនជាច្រើនដែលគាត់ជជែកគ្នាថាចន្ទីគាត់ជួបដោយសារភ្លៀងអាស៊ីតដោយសារជាអាស៊ីតអ្នកខ្លះថាមិនមែនទេអ្នកខ្លះក៏បាញ់លៀងអាស៊ីតអញ្ចឹងតើភ្លៀងអាស៊ីតមានពិតអត់បាទភ្លៀងអាស៊ីតគឺមានបងប្អូនភ្លៀងអាស៊ីតកើតមកពីអីភ្លៀងអាស៊ីតកើតមកពីឧស្ម័នស្ពាន់ធរនិងឧស្ម័នអាសូតអុកស៊ីតដែលវាបំភាយចេញមកពីចំហេះយានយន្តនិងចំហេះរោងចក្រផ្សេងផ្សេងចឹងធ្វើឲ្យវាមានផ្សែងបំភាយទៅបរិយាកាសបង្កើតបានទៅជាភ្លៀងអាស៊ីតចឹងភ្លៀងធម្មតាវាមាន pH 5.6ឬឯភ្លៀងអាស៊ីតមាន pH 4.1ទៅ5.1ប៉ុន្តែធាតុពិតទៅតើក្លឹបចន្ទីរបស់បងប្អូនស្វិតខ្មៅខូចហ្នឹងដោយសារភ្លៀងអាស៊ីតពិតមែនអត់ការពិតភ្លៀងអាស៊ីតនេះគឺវាប៉ះពាល់ទៅលើក្តឹបចន្ទីរបស់បងប្អូនតិចតួចណាស់បងប្អូនវាប៉ះពាល់ទៅការលូតលាស់របស់រុក្ខជាតិមែនពិតភ្លៀងអាស៊ីតនេះតែវាមិនប៉ះពាល់ខ្លាំងទេដែលបងប្អូនឃើញក្តឹបចន្ទីស្វិតខ្មៅច្រើនច្រើននោះគឺបណ្ដាលមកពីពពួកផ្សិតឯនោះទៅវិញទេដោយសារវាត្រូវទឹកភ្លៀងទៅវាសើមវាបង្កទៅជាពពួកផ្សិតអញ្ចឹងដើម្បីបាញ់ការពារគឺយើងត្រូវបាញ់ការពារពពួកផ្សិតឯនោះទៅវិញទេដោយសារមានបងប្អូនគាត់តាក់ទងមកខ្ញុំតាក់ទងជាមួយនឹងការស្វិតខ្មៅក្តឹបចន្ទីនេះភាគច្រើនគាត់ត្រូវភ្លៀងកក់ខែមួយអាទិត្យហើយហើយក្តឹបចន្ទីរបស់គាត់ក៏ស្វិតខ្មៅអស់ទៅហើយអញ្ចឹងតើបាញ់បានទេបាញ់បានបងប្អូនបាញ់បានការពារក្តឹបនិងផ្កាដែលវាមិនទាន់ក្រៀមស្វិតតែបើសិនជាយកល្អគឺយើងត្រូវបាញ់នៅពេលដែលភ្លៀងហើយថ្មីថ្មីមិនលើសពី24ម៉ោងបងប្អូនអញ្ចឹងខ្ញុំនឹងឲ្យមួយរូបមន្តអាច save ទុកប្រើនៅឆ្នាំក្រោយព្រោះឆ្នាំនេះហួសហើយអញ្ចឹងយើងអាចប្រើនៅឆ្នាំក្រោយនៅពេលដែលមានភ្លៀងកក់ខែភ្លាមបងប្អូនត្រូវតែប្រញាប់បាញ់ភ្លាមអញ្ចឹងខ្ញុំនឹងឲ្យរូបមន្តទៅជាធាតុសកម្មដែលបងប្អូនអាចរកទិញបាននៅតាមដេប៉ូដែលនៅជាផ្ទះបងប្អូនអញ្ចឹងធាតុសកម្មនេះអាចមានច្រើនដេប៉ូភាគច្រើនគឺមានធាតុសកម្មនេះណាហើយធាតុសកម្មដែលយកទៅប្រើប្រាស់សម្រាប់បាញ់ការពារផ្សិតនេះគឺមានច្រើនរូបមន្តប៉ុន្តែខ្ញុំលើកយកមកតែមួយរូបមន្តទេច្រើនពេកកុំឲ្យវារញ៉េរញ៉ៃហើយយើងវែងអញ្ចឹងបងប្អូនទៅដេប៉ូដែលនៅជិតបងប្អូនហើយបងប្អូនសួររកធាតុសកម្ម Azoxystrobin បូកជាមួយនឹង Difenoconazole OK ពីរសារធាតុនេះគឺជាសារធាតុដែលការពារនិងសម្លាប់ពពួកផ្សិតបាទហើយយើងបូកថែមជាមួយនឹងប្រេងជំរាបទៅដើម្បីឲ្យវាជ្រាបល្អហើយវាដិតជាមួយនឹងផ្កាមួយនឹងក្តឹបយើងបានយូរអញ្ចឹងក្នុងរូបមន្តនេះយើងអាចការពារបានខ្ទង់មួយអាទិត្យដែរព្រោះថាតកាលណាមានភ្លៀងកក់ខែវាអាចមាន2មេ3មេអញ្ចឹងទៅអញ្ចឹងវាអាចជួយបានហើយ យើងអាចបូកថែមជាមួយនឹងមួយមុខទៀតគឺអាសេតាមីព្រិតអាសេតាមីព្រិតនេះវាគឺជាថ្នាំសត្វល្អិតទេប៉ុន្តែតើកាលណាដែលយើងមានភ្លៀងហើយគឺប្រកាសជាមានហើយសត្វល្អិតពពួកទេពឬក៏ពពួកមូសតែអញ្ចឹងទៅអញ្ចឹងយើងដាក់4មុខនេះចូលគ្នាទៅហើយយើងមិនបាច់តន់ដាក់ពួកអំពនចូលទេអញ្ចឹងបានវាបាញ់ទៅវាមានប្រសិទ្ធភាពល្អសង្ឃឹមថាបងប្អូនយករូបមន្តនេះទៅប្រើសង្ឃឹមថាឆ្នាំក្រោយបងប្អូននឹងបានទិន្នផលល្អជាងនេះ។